เอาไปยังไปได้คลื่นจะติ้งยังเป็นไรสักอ๋อจะบองชุบดอยล้วนเดวองอัดวันอัดวันจังนี่เดวันใดจะเรื่องมวยได้ตรายได้ดีดีพอมวยสันดำใบบองปนเกี่ยวประหลัดคืนหายยังเถื่อไอ้ตัวหนึ่งอะไรนะจ๊ะจังการรูปนั่นนี่បាទសួស្តីបងប្អូនបាទសួស្តីចូលមកបាទថ្ងៃជួយជួយចែកតម្លៃទាំងអស់គ្នាបងប្អូនណាជួយចែកតម្លៃជួយ share ទាំងអស់គ្នាណាសួស្តីសំណាញ់សួស្តីសុខសប្បាយទេសំណាញ់ថ្ងៃនេះមានដំណឹងពិសេសណាបាទថ្ងៃនៅសាខាយើងផ្ទាល់ណាបាទចង់មកចែកតម្លៃជូនបងប្អូនទាំងអស់គ្នាបាទហើយជំរាបសួរបងស្រីនៅខាងកម្ពុជាបងជំរាបសួរបងមិនដែរបងសុខសប្បាយនៅខាងកម្ពុជាថ្ងៃបានជួបលោកគ្រូចារមតៈហើយមានអារម្មណ៍មិនដែរបងថ្ងៃខ្ញុំក្រាឃើញក៏មានអារម្មណ៍ថារំភើបណាស់ដែលបានឃើញទស្សនវិជ្ជាបាទថ្ងៃលោកគ្រូក៏បានជើញចុះទៅអញ្ចឹងណាបាទបានជួយផ្ដល់ចំណេះដឹងជួយដល់បងប្អូនយើងទាំងអស់គ្នាណាសុខទុក្ខធម្មតាចុះចុះខាងនឹងអូខាងនេះសុខខ្លាំងណាស់សុខខ្លាំងក៏បានគួយចិត្តគួយសុខដែរសុខរបស់គ្នាតើមិនសុខក៏ត្រូវសុខដែរណាអង្គុយចិត្តគួយសុខបាទបងប្អូនណាបាទថ្ងៃអាចជជែកលេងបានបងប្អូនណាថ្ងៃអាចខមមិនបានថ្ងៃនេះក៏មានរឿងរ៉ាវល្អល្អណាបាទថ្ងៃដែលតាក់ទងជាមួយនឹងការងាររបស់យើងចង់មកចែករំលែកជូនដល់បងប្អូនកម្ពុជាយើងទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីបានចូលមកខ្ញុំសន្យាចេញថាណាបងប្អូនណាបាទសុំពេលប្រហែលជា5នាទីទៀតចាំដល់បងប្អូននេះទៅមើលអ្វីដែលពិសេសទៅតងជាមួយនឹងផលិតផលរបស់យើងក៏ដូចជាការប្រម៉ូសិនផ្សេងផ្សេងបាទខែនេះគឺប្រម៉ូសិនគឺកប់សេរីតែម្ដងបងប្អូនណាបាទហ្នឹងហើយប្រម៉ូសិនគឺកប់សេរីតែម្ដងបងប្អូនណាបាទលឺសំឡេងខ្ញុំច្បាស់ទេបងស្រីនៅខាងកម្ពុជាណាបងលឺសំឡេងខ្ញុំច្បាស់ទេបងឯបើសិនជាលឺច្បាស់ក៏ជួយខមមិនប្រាប់ម្នាក់មួយផងណាបងប្អូនណាថ្ងៃនេះក៏នៅជាមួយនៅថ្នាក់ដឹកនាំបាទថ្ងៃលំដាប់លំដាប់តែម្ដងណាមកចំនួនចាប់ពី 30,000 បានហើយមានដូចជាលោកគ្រូភេទមុនសុខថ្ងៃក៏អ្នកគ្រូឈិនសុភ័ក្របាទថ្ងៃដល់ខាងអាពីរដងអូខេអ្នកគ្រូឈិនសុភ័ក្របាទថ្ងៃទៅតាឡើងតំណែងថ្មីបងប្អូនណាបាទ 30,000 បាទបាទអាយុមិនតដល់20ល្អទេផុតខែណាមិនតែគាត់អាចធ្វើបានបងប្អូនណាក៏សូមក៏សូមកោតសរសើរគាត់ណាបងប្អូនណាបាទអាយុគាត់នៅតិចប៉ុន្តែគាត់អាចឡើងតំណែងគាត់អាចចាប់ចំណូលបានច្រើនណាខ្ញុំសូមកោតសរសើរគាត់មែនទេអាចជាក្មេងខ្លាំងគាត់នៅដើរលេងនៅសុំលុយឪពុកម្ដាយនៅហើយបងប្អូនណាប៉ុន្តែគាត់អាចសាងចំណូលខ្លួនឯងបានមិនធម្មតាក៏សូមសរសើរបងប្អូនស្រីដែលគាត់អាចចូលបានគាត់ផ្លាស់ខ្លួនគាត់ដោយសារតែសូមលុយមកគាត់បានបងជិះសួរបងជិះសួរហ្នឹងហើយអង្គុយគីនលោកគ្រូសុកហើយបើមិនសុកទៀតទៅចម្លែកនោះមិត្តភក្តិខ្ញុំមួយគ្រូញ៉ាំបងប្អូនអរគុណមួយគ្រូច្រើនបាទបាទថាអញ្ចឹងដែរសម្លាញ់ណាថាអញ្ចឹងដែរហ្នឹងហើយហើយក៏បងប្រុសគាត់ក៏មានគិតល្អណាស់គាត់តែងតែជួយរៀបរៀងឲ្យលោកដែរបានជម្រាបសួរបងស្រីនៅខាងកម្ពុជាបងជម្រាបសួរណាជម្រាបសួរហ្នឹងហើយជម្រាបសួរទាំងអស់គ្នាណាអាចជាមិនស្គាល់ឈ្មោះក៏សូមខន្តីអភ័យទោសទាំងអស់គ្នាដោយសារខ្ញុំមិនស្គាល់ឈ្មោះអស់ចឹងណាប៉ុន្តែយើងក៏អាចធ្វើឲ្យស្គាល់គ្នានៅពេលនេះបានហ្នឹងបងណាអូខេបាទថ្ងៃនេះនឹងនាំបងប្អូនទៅមើលអំពីទស្សនវិជ្ជាបាទថ្ងៃជាពិសេសគឺរឿងរ៉ាវល្អល្អដែលតាក់ទងជាមួយនឹងការងាររបស់យើងជាពិសេសបាទនៅក្នុងខែនេះគឺមានការប្រម៉ូសិនពិសេសបាទជូនទៅដល់បងប្អូនភាគហ៊ុនបាទកម្ពុជារបស់យើងជាច្រើនមែនទែនបងប្អូនណាបាទអញ្ចឹងដូច្នេះហើយចង់ចែករំលែកជូនទៅដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែទន្ទឹងរង់ចាំក្នុងការប្រម៉ូសិនដែលបងប្អូនរបស់គ្នានេះចង់ឲ្យមានណាបើតែថ្ងៃនេះក៏បានមានហើយថ្ងៃក៏មានដើមខែទៀតហើយក៏ជាឱកាសមួយនៃការសាងចំណូលបាទទៅដល់បងប្អូនយើងទាំងអស់គ្នាណា
អញ្ចឹងបើសិនជាបានចូលមកហើយអាចជួយចុច like ឬក៏ចុច share បាត់ចេញទៅខាងក្រៅទាំងអស់គ្នាខ្ញុំនឹងអនុញ្ញាតបងប្អូននេះចូលទៅមើលអំពីទិដ្ឋភាពនៅក្នុងហាងឬក៏ shop shopping របស់យើងណាបងប្អូនណាអញ្ចឹងបើសិនជាបានចូលមកកុំតន់ចេញទៅណាចាំខ្ញុំនាំទៅមើលការរំភើបទាំងអស់គ្នាថានៅខែនេះមានអ្វីពិសេសខ្លះមានអ្វីល្អខ្លះជាពិសេសសម្រាប់បងប្អូនជាភិក្ខុជាភិក្ខុសក្ដិសិទ្ធិមករបស់យើងទាំងអស់គ្នាណាកំតន់ចេញតណែព្រោះថាប្រធាននេះវាជាឱកាសនៃការសាងចំណូលជាឱកាសនៃការផ្លាស់ប្ដូរជីវិតទៅជាមួយគ្នាតែម្ដងដូច្នេះហើយខ្ញុំចង់នៅបងប្អូនគ្នានឹងចូលទៅមើលសាខាយើងចូលទៅមើលមុខមាត់ទៅជារូបរាងសាខារបស់យើងជាមុនសិនទី2ខ្ញុំនឹងនាំបងប្អូនគ្នានឹងចូលទៅមើលបាទបរិយាកាសនៅក្នុងហាងសក្ដិសិទ្ធិរបស់យើងថាមានអ្វីខ្លះថាគេតាំងលក់ផលិតផលបែបណាគេមានការប្រម៉ូសិនបែបណាខ្លះនិយាយរំទៅថ្ងៃនេះគឺមានអ្វីពិសេសជាច្រើនមែនទែនបងប្អូនណាមានអ្វីពិសេសជាច្រើនដូច្នេះខ្ញុំអត់ចង់ឲ្យបងប្អូននេះបាត់បង់ឱកាសនេះឬក៏បណ្ដោយឲ្យឱកាសនេះកន្លងផុតទៅបងប្អូនណាអានេះហើយអូខេបាទហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបាត់ចង់ឃើញចង់ដឹងហើយអាជួយឲ្យខមមិនថាខ្ញុំចង់ឃើញទាំងអស់គ្នាណាបងប្អូនហ្នឹងហើយព្រោះថាខ្ញុំអត់ចង់ឲ្យបងប្អូនគ្នាបាទហ្នឹងហើយឱកាសនេះកន្លងផុតទៅបងប្អូនណាបាទគឺចង់ឲ្យទទួលស្នាទាំងអស់គ្នាព្រោះថាបើសិនជាមានអ្វីដែលយើងរំភើបហើយយើងមកជួយចែករំលែកគ្នារំភើបទៅទាំងអស់គ្នាបងប្អូនណាបាទខ្ញុំអត់ចង់រំភើបម្នាក់ឯងរំភើបម្នាក់ឯងដោយវាអយុត្តិធម៌បងប្អូនណាបាទដូច្នេះចង់ឲ្យបងប្អូនទាំងគ្នាទៅមើលថាអីទិដ្ឋភាពនៅសាខារបស់យើងនេះវាល្អបែបណាវាពិសេសបែបណាបងប្អូនណាបាទហ្នឹងហើយអូចង់ឃើញចង់ឃើញច្បាស់មែនទែនអូខេបងប្អូនអរគុណអរគុណច្បាស់អូខេចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឃើញហើយខ្ញុំក៏អត់បដោតទៅវេលាយូរដែរប៉ុន្តែមុននឹងនាំទៅមើលប្រម៉ូសិននាំទៅមើលអំពីទិដ្ឋភាពនៅនឹងសាខាខ្ញុំនាំបងប្អូននេះទៅមើលមុខសាខាយើងសិនឬក៏រូបរាងសាខារបស់យើងនេះថាគេចាប់ផ្ដើមបែបណាអាគេមានការ design គេឬក៏មានការតាំងលក់បែបណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាបងប្អូនណាបាទទៅមើលទាំងអស់គ្នាអូចង់ឃើញច្រើនណាស់បងប្អូនណាអូខេអញ្ចឹងយើងមុនដំបូងយើងទៅមើលហាងយើងសិនបងប្អូនណាទៅមើលមុខហាងសិនមុខហាងមកសាខាធំនេះបងប្អូនបាទនៅមុខហាងទៅជើងបងប្អូនណាអេនេះបងប្អូនបាទឃើញច្បាស់ទេបងប្អូនឃើញច្បាស់ទេបងប្អូនបាទនេះបងប្អូនណាអេโอเคបងប្អូនបាទអានេះគឺជាមុខហាងរបស់យើងបងប្អូនណាបាទថ្ងៃនៅមុខថ្នល់ធំតែម្ដងបាទថ្ងៃស្រាប់បងប្អូនដែលគាត់នៅបាងកកបាទទីតាំងរបស់យើងហ្នឹងគឺនៅជិតធនាគារបាទថៃផានីតបាទ SCB ធនាគារដែលធំជាងគេបងអស់នៅប្រទេសថៃណាថ្ងៃហើយនៅជាន់នឹងថ្នល់ធំបងប្អូនណាបាទនៅជាន់នឹងថ្នល់ធំតែម្ដងអញ្ចឹងស្រាប់បងប្អូនដែលគាត់អត់ធ្លាប់មានការជឿជាក់ថាក្រុមហ៊ុនរបស់យើងនេះបោកប្រាស់បែបនេះបែបនោះសូមបញ្ជាក់ថាបើសិនជាក្រុមហ៊ុនរបស់យើងអត់មានការទទួលស្គាល់អំពីក្រសួងត្រឹមត្រូវក៏មិនអាចមកបើកថ្នល់ធំបែបនេះបានដែរបងប្អូនណាបាទអញ្ចឹងបញ្ជាក់ថានេះគឺជាចំណុចមួយដែលយើងអាចសាងចំណូលបានដល់គង់វង្សហើយយើងអាចបង្កើតការជឿជាក់បន្តដល់បងប្អូនរបស់យើងជាច្រើនអ្នកដែលគាត់តែងតែត្រូវការឱកាសការងារបងប្អូនណាបាទអូខេអញ្ចឹងចាំខ្ញុំនាំទៅមើលចំណុចដ៏ល្អមួយទៀតអានេះគឺជា presenter បានថ្ងៃដែលក្រុមហ៊ុនរបស់យើងគាត់បានរៀបចំជូនភិក្ខុនរបស់យើងដើម្បីឲ្យយើងនេះធ្វើការបានងាយស្រួលមានការប្រម៉ូសិនខែនេះគឺឆ្នើមតកតងជាមួយនឹង SOD បងប្អូនណាបាទក្រំតែយើងយករូបភាព Mario យកទៅបង្ហោះទៅតាម social media ក៏យើងអាចធ្វើទីផ្សារបានហើយបងប្អូនណាបាទនេះបាទក្រុមហ៊ុនរបស់យើងគឺគាត់ធ្វើការរៀបចំជូនបងប្អូនដើម្បីធ្វើការងាយស្រួលផងដែរអញ្ចឹងបន្តមកទៀតបងប្អូនណាបាទនៅក្នុងឆ្នាំនេះបាទបន្ទាប់ពីយើងមានការជួលតារា presenter មកហើយកត្តាដ៏សំខាន់ជាងនោះទៀតគឺយើងទទួលបានការចាប់រង្វាន់សម្រាប់ភិក្ខុនដែលគាត់សម្រាប់ភិក្ខុនដែលគាត់បានទិញផលិតផលយកទៅប្រើប្រាស់ឬក៏យកទៅលក់បន្តផ្សេងៗអញ្ចឹងណាបាទយើងនឹងមានការប្រម៉ូសិនហើយយើងមានការចាប់រង្វាន់យកឡានយកម៉ូតូយកខ្សែកបាត់ទឹកប្រាក់ផលិតផលទូរស័ព្ទដៃiPad បាទហ្នឹងហើយ iPhone 13 Pro ហើយក៏មានម៉ូតូផងដែរបងប្អូនណាបាទអញ្ចឹងនេះបញ្ជាក់ថាលោកម្ចាស់ក្រុមហ៊ុនរបស់យើងនេះគឺគាត់បានរៀបចំដើម្បីឲ្យភិក្ខុនឬក៏អ្នកធុរកិច្ចសក្ដិសិទ្ធិរបស់យើងនេះបានធ្វើការយ៉ាងងាយស្រួលផងដែរបងប្អូនណាបាទហ្នឹងហើយមានទាំងពី Mario បាទធ្វើជា presenter ហើយ
កត្តាដែលសំខាន់នោះគឺយើងបានរង្វាន់នៃការចាប់យកទៀតបងប្អូនណាបាទអឺយើងបានផលិតផលនៃការយកទៅប្រើប្រាស់ហ្វ្រីហើយបាទយើងបានផលិតផលនៃការយកទៅប្រើប្រាស់ហ្វ្រីហើយអ្វីដែលសំខាន់យើងបានការចាប់រង្វាន់នេះបងប្អូននេះបាទយកឡានយកម៉ូតូយកទូរស័ព្ទដៃយកមាសយកខ្សែកអាមានទឹកប្រាក់សុទ្ធទៀតបងប្អូននេះឃើញទេបងប្អូនណាម្ចាស់ក្រុមហ៊ុនយើងគាត់ធ្វើការផ្តល់ជូនបងប្អូននេះយ៉ាងពេញប្រសិទ្ធភាពហើយបងប្អូនណាបាទអេចឹងយើងទៅមើលនៅក្នុងហាងទាំងអស់នេះនេះថាមានអ្វីខ្លះបងប្អូនណាបាទអូខេបងប្អូនណាបាទនេះគឺជាទិដ្ឋភាពនៅក្នុងហាងបាទសាក់សិនមករបស់យើងតលចឹងដល់ពេលដែលយើងចូលមកក៏ឃើញណាដំបងឃើញរូបភាពបុគ្គលដែលគាត់ជោគជ័យបងប្អូនណាបាទចំណោចាប់ពី400,000បាតឡើងទៅគាត់នឹងមានកិត្តិយសបាទបង្ហាញនៅលើនេះតែម្ដងបងប្អូនណាបាទនេះហើយក៏បន្តមកអះយើងក៏ឃើញ logo សាក់សិនមករបស់យើងបាទហើយក៏អមេរូបភាពមេរងមកយើងដែលគាត់អាចសាងចំណូលបាននឹងហើយចាប់ពី100,000 200,000នឹងហើយហើយក៏មានថ្នាក់ងងមកយើងទីច្រើនដែលគាត់សាងចំណូលបានច្រើនធ្វើជាតួយ៉ាងដល់ក្រុមការងារច្រើនមែនទេបងប្អូនណាបាទអះអានេះគឺជាទិដ្ឋភាពបាននៅក្នុងហាងរបស់យើងតលណាបងប្អូនបាទអញ្ចឹងតិចទៀតខ្ញុំនឹងនាំទៅមើលពីប្រម៉ូសិនប៉ុន្តែខ្ញុំសុំពេលប្រហែលជា3នាទីណាចែករំលែកជូនផលិតផលបងប្អូនឲ្យមើលឲ្យបានយល់ទាំងអស់គ្នាទី1បាទយើងចូលមកគឺយើងឃើញឧបករណ៍នៃការធ្វើការអញ្ចឹងស្រាប់បងប្អូនដែលគាត់មិនទាន់មានចំណេះដឹងមិនទាន់មានជំនាញបាទមិនទាន់ចេះនិយាយដូចជាខ្ញុំឬជាមេដឹកនាំចេះណាអញ្ចឹងអ្នកទាំងអស់គ្នាមិនចាំបាច់ភ័យទេយើងមានឧបករណ៍នៃការធ្វើបាទអេមានគ្រប់បែបយ៉ាងតែម្ដងហើយបន្តមកទៀតទាក់ទងជាមួយនឹងជីសរីរាង្គបងប្អូនណាបាទអញ្ចឹងកាលនេះយើងបង្កើនជីនេះឡើងមកដើម្បីជួយកាត់បន្ថយនៅការចំណាយដល់វិជាកសិកររបស់យើងព្រៃបាទបងប្អូនដឹងទេថាជីមួយដបនេះយើងអាចប្រើជាមួយនឹងដីស្រែចម្ការរបស់យើងគ្រប់រុក្ខជាតិគ្រប់ដំណាំមួយដបនេះយើងប្រើបាន4ទៅ6ហិកតាប៉ុន្តែបើសិនជាប្រើជាមួយនឹងស្រូវ6ទៅ10ហិកតាបងប្អូនណាបាទអញ្ចឹងមកជាក់ថាតម្លៃសមរម្យហើយវាសំខាន់គឺយើងអាចបង្កើនទិន្នផលបានយ៉ាងខ្ពស់បាទគប់ចិត្តផងដែរបងប្អូនណាបាទអញ្ចឹងមាន2រូបមន្តទី1បាទជំនួយដើមជំនួយឫសហើយនឹងជំនួយស្លឹកបាទជំនួយដីបាទទី2ជំនួយទិន្នផលឲ្យវាធ្ងន់ឲ្យឆ្ងាញ់ឲ្យផ្អែមអញ្ចឹងបងប្អូនបាទអះខាងលើនេះគឺចំនួនដីតែម្ដងអះជឿជាក់ថាបើសិនជាដីយើងអត់មានរុក្ខជាតិល្អដីយើងមិនល្អអញ្ចឹងដីវាក៏សំខាន់ណាស់បងប្អូនណាបាទដំណាំល្អមិនល្អក៏នៅលើដីដូចគ្នាដែរដូច្នេះហើយម្ចាស់ក្រុមហ៊ុនរបស់យើងគាត់បង្កើតជីសរីរាង្គរបស់យើងមកនេះគឺជំនួយទៅដល់វិជាកសិករតែម្ដងអះបងប្អូនណាបាទនេះបាទគឺជំនួយដីតែម្ដងដីខូចដីប្រៃដីផ្សេងផ្សេងបងប្អូនណាបាទដែលមានបញ្ហានិយាយរួមទៅគឺប្រើបានទាំងអស់តែម្ដងអេអីក៏មកមើលបាទសាប៊ូបោកខោបាទសាប៊ូកក់សក់អាថ្នាំដុតថ្មគឺមានច្រើនតែម្ដងបងប្អូនណាបាទខ្ញុំអាចជាមិនបានរៀបរាប់បោះទេអីក៏មាន SOD បងប្អូនណាបាទហ្នឹងហើយសម្រាប់បងប្អូនដែលមានបញ្ហាអារឿងសុខភាពនេះបងប្អូនបាទគឺមានច្រើនតែម្ដងអេអានេះគឺជារូបរាងបាទនៅហាងរបស់យើងផ្ទាល់ណាបងប្អូនបាទអេនេះបងប្អូនបាទហ្នឹងហើយនៅហាងបាទបាងកកអាក្រុមខេមប្រទេសថៃបងប្អូនណាបាទអញ្ចឹងនៅពេលនេះសាខារបស់យើងគឺបានបំពេញទៅ38សាខាហើយបងប្អូនណាបាទនៅពេលនេះ38សាខាអញ្ចឹងបញ្ជាក់ថាជាឱកាសបងប្អូនណាបាទយើងចោះឈ្មោះតែម្ដងជើងចូលទៅធ្វើនៅសាខានៅទីតាំងណាក៏យើងអាចចូលទៅបានគ្រប់ទីគ្រប់ទីតាំងតែម្ដងបងប្អូនណាអេនេះបងប្អូនណានេះគឺជាទិដ្ឋភាពរបស់យើងបាទដែលចង់ចែករំលែកជូនបងប្អូនណាបាទអេឃើញទេយើងមានការតាំងលក់បែបនេះតែម្ដងអ่ะអញ្ចឹងយើងទៅមើលប្រម៉ូសិនទាំងអស់គ្នាបងប្អូនអេទី1តាក់ទងជាមួយនឹងជីសរីរាង្គបងប្អូនណាបាទអាបកតិយើងទិញតម្លៃវា9000បានប៉ុណ្ណោះអញ្ចឹងនៅពេលនេះយើងទិញតម្លៃត្រឹមតែ6ដបហ្នឹងបាទយើងទិញតម្លៃត្រឹមតែ5500អឺ7500ទេបងប្អូនណាបាទអេហើយមិនមែនតែប៉ុណ្្នឹងទេនេះបងប្អូនបាទជីដែលកែដីកែទៅលើបញ្ហាដីក៏មានប្រម៉ូសិនដូចគ្នាដែរបងប្អូនណាបាទអេហើយក៏បន្តមកទៀតបាទសារៈភិហុនដែលគាត់ទិញផលិតផលចាប់ពី6500បានឡើងទៅបាទយើងនឹងទទួលបានឈុតកាបូបបងប្អូនណាបាទសម្រាប់ដាក់ផលិតផលយកទៅផ្ទះបានយ៉ាងស្អាតតែម្ដងបងប្អូនណាបាទនេះបាទអូយស្អាតមែនទេបងប្អូនណាបាទអឺនិយាយរួមទៅខ្ញុំចូលមកសាក់សិតមករយៈពេលត្រឹមតែ2ឆ្នាំខ្ញុំគិតថាប្រម៉ូសិននេះគឺច្រើនបំផុតដែលម្ចាស់ក្រុមហ៊ុនរបស់យើងគាត់បានចាត់ប្រម៉ូសិនឲ្យលើកនេះគឺច្រើនមែនទេបងប្អូនណាបាទនៅមានទៀតបងប្អូនណានៅមានទៀតអញ្ចឹងមកមើលបន្តទៀតនេះបាទ
អឺសាប៊ូអឺងុយទឹកគ្រីមងុយទឹកហើយនឹងអាឡេលាបខ្លួនបកទីបាត់អឺតម្លៃវា700ជាងបងប្អូនណាប៉ុន្តែនៅពេលដែលយើងទិញដល់ពេលនេះតម្លៃត្រឹមតែ630បាតទេហើយបានបន្ទុក140បន្ទុកទៀតឃើញទេបងប្អូនបាទសំរុំតែម្ដងបងប្អូនណាបាទអេចឹងយើងមកមើលលេការពីកណ្ដោថ្ងៃតម្លៃវា400បាតប៉ុន្តែយើងទិញពេលនេះតម្លៃត្រឹមតែ351បាតទេបងប្អូនណាឃើញទេបាទតម្លៃគឺកប់សេរីតែម្ដងអេចឹងមកមើលបន្តទៀតបងប្អូនណានេះបាទអឺសម្រាប់អាហារប៉ុនទាំងនេះបងប្អូនអាចមើលតាមតម្លៃបានណានឹងឲ្យខ្ញុំអាចជារៀបរាប់បន្តទេជាពិសេសបាទនេះកាហ្វេបងប្អូនណាបាទកាហ្វេហ្នឹងទឹកទៀតទុយពើឃើញទេបាទឃើញទេតម្លៃបងប្អូនណាបាទក្រុមហ៊ុនរបស់យើងគាត់ប្រម៉ូសិនឲ្យលើនេះគឺច្រើនមែនទែនបងប្អូនណាបាទខ្ញុំឃើញខ្ញុំរំភើបមែនទែនបងប្អូនណាដោយសារអីដោយសារខ្ញុំឃើញប្រម៉ូសិនគឺវាច្រើនច្រើនហើយតម្លៃវិញបងប្អូនណាបាទគឺសមរម្យច្រើនណាដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងអឺផលិតផលយើងបានទិញយកទៅប្រើហើយមែនអត់ប៉ុន្តែអ្វីដែលសំខាន់ជាងនោះគឺយើងបាននេះបងប្អូនបាទបានការចាប់រង្វាន់បងប្អូនណាបានការចាត់រង្វាន់យើងទិញ 1,500 ទៅយើងបានមួយសន្លឹកថាមិនត្រូវបងប្អូនបាទឡានហ្នឹងអាចជារបស់បងប្អូនគឺថាបានដែរបងប្អូនណាបាទចង់មកនេះបងប្អូនអញ្ចឹងក៏នេះជាឱកាសមួយសម្រាប់បងប្អូនរបស់គ្នាណាបងប្អូនបាទកុំឲ្យឱកាសនេះកន្លងផុតទៅសោះអេខ្ញុំឃើញថាខ្ញុំរំភើបយកមិញខ្ញុំសម្រាប់ខ្ញុំគេងអត់លក់ទេបងប្អូនបាទដោយសារខ្ញុំឃើញប្រម៉ូសិនទាំងអស់នេះអញ្ចឹងខ្ញុំដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំរំភើបតែឯងខ្ញុំដូចជាអយុធធម៌ពេកអញ្ចឹងខ្ញុំនាំបងប្អូននឹងមករំភើបជាមួយខ្ញុំបងប្អូនណាអេអញ្ចឹងក៏មើលសម្រាប់អ្នកដែលគាត់ស្រឡាញ់សម្រាប់អាដូចជាម្សៅអាសេរ៉ូមអាហ្នឹងឯងអាទឹកវាយលើមុខយើងអញ្ចឹងបងប្អូនណាក៏មានដូចគ្នាដែរតម្លៃពិសេសបងប្អូនណាបាទនេះបាទបានជាឈុតបែបនេះទៅតែម្ដងបងប្អូនណាហើយសម្រាប់ភិកហ៊ុនដែលគាត់ទិញឈុតអេសម៉ូណេទៅតាក់តងជាមួយនឹងគ្រឿងសម្អាងបងប្អូនទិញគ្រប់2500ឡើងទៅគឺយើងបានកាបូបដ៏ស្រស់ស្អាតមួយថែមទៅទៀតបងប្អូនណាអូបាទប្រម៉ូសិននេះគឺច្រើននៅមានទៀតបងប្អូនណាបាទឃើញទេប្រម៉ូសិនយើងនៅមានទៀតបងប្អូនណាបាទអាទៅមើលទៀតទៅមើលទៀតនេះនៅមានទៀតបងប្អូនទៀតឃើញទេតែមិញយើងឃើញឥឡូវមានទៀតទៅមើលបងប្អូនណាច្រើនមែនតើលើកនេះណាខ្ញុំរំភើបខ្លាំងបងប្អូនណាគឺអឺខ្ញុំគិតថានេះវាជាឱកាសមួយសម្រាប់បងប្អូនយើងបានប្រម៉ូសិនហើយយើងបានបាត់ផលិតផលទៅប្រើអ្វីដែលសំខាន់ជាងនេះទៀតគឺយើងបានបាត់ការចាប់រង្វាន់ហេបងប្អូនបាទមានឡានមានទូរស័ព្ទដៃមានម៉ូតូមានមាសមានទឹកប្រាក់ច្រើនតែម្ដងអះទៅប្រម៉ូសិនបន្តអូខេអះអានេះ Fight TV បាទសម្រាប់បងប្អូនដែលគាត់ចូលចិត្ត Detox ណាបាទអឺជីឡាអឺតាមពិតទៅ Fight TV នៅពេលដែលយើងទិញទៅមែនដល់បងប្អូនបាទតម្លៃវា950បាតយើងទិញចាប់ពី5ប្រអប់6ប្រអប់ឡើងទៅបាទយើងទិញនៅក្នុងតម្លៃនេះបងប្អូនណាបាទត្រឹមតែ5700បាតទេយើងចំណេញរហូតដល់បាត1230បាតនេះបាទអញ្ចឹងបញ្ជាក់ថាយើងបានថែមទៅលើនឹងហើយយើងបានទាំងការបញ្ចុះតម្លៃទៀតបងប្អូនណាបាទបានថែមទៅលើមួយហើយបានការបញ្ចុះតម្លៃទៀតឃើញទេពី6650ដល់សល់ត្រឹមតែ5700នេះបងប្អូនបាទសំរុំតែម្ដងបងប្អូនណាបាទអានេះគឺល្អមែនទេបងប្អូនណាសម្រាប់បងប្អូនដែលចិត្ត Detox ខ្ញុំក៏ជួយចិត្ត Detox ដូចគ្នាដែរខ្ញុំប្រើរាល់ថ្ងៃតែម្ដងនេះបងប្អូនបាទបងប្អូនចាំថ្ងៃយើងទិញហើយយើងបានការចាត់រង្វាន់ទៀតឃើញទេ5000យើងបាន4សន្លឹកបងប្អូនណាបាទនេះបាទនេះនេះបាទសំរុំមែនទេអះអញ្ចឹងយើងមើលបន្តសាប៊ូវ៉ាក់អៅបងប្អូនណាបាទសាប៊ូវ៉ាក់អៅបាទថ្ងៃស្រាប់បងប្អូនដែលគាត់មិនចូលចិត្តប្រើកម្លាំងច្រើនហើយចូលចិត្តខោអៅក្អូបក្អូបអញ្ចឹងបាទណែនាំឲ្យប្រើជាមួយនឹងសាប៊ូវ៉ាក់អៅយើងជាប្រភេទលសៅបងប្អូនណាបាទតម្លៃពេញបាទ780បាតទិញនៅពេលនេះបាទមួយគូនេះទៅគឺតម្លៃត្រឹមតែ700បាតទេ702បាតបងប្អូនណាបាទអេអញ្ចឹងមួយឈុតនេះគឺសំរុំណាបងប្អូនណាបាទយើងប្រើបានរហូតដល់2ខែណោះបងប្អូនណានេះបាទសំរុំតែម្ដងណែនាំឲ្យប្រើទាំងអស់គ្នាអេហើយក៏សម្រាប់បងប្អូនដែលចូលចិត្តប្រើម៉ូឡូឡេជែនម៉ូឡូឡេជែនបកតិបងប្អូនទិញទៅមែន6ប្រអប់យើងទិញនៅក្នុងតម្លៃ7630បាតប៉ុន្តែបងប្អូនទិញនៅពេលនេះបាទតម្លៃត្រឹមតែបាទ6540បាតហើយបងប្អូនបានរហូតដល់6ប្រអប់ហើយយើងបានថែមទៅលើនឹងទៀតអញ្ចឹងបញ្ជាក់ថា6000នេះបងប្អូនបាន6ប្រអប់ហើយបានថែមទៅលើនឹងទៀតអញ្ចឹងបញ្ជាក់ថាយើងបានតម្លៃពិសេសហើយបងប្អូនក៏បានcollagen ថែមទៅ1ប្រអប់ទៀតអញ្ចឹងបញ្ជាក់ថាបងប្អូនបានទៅដល់ពេញតែម្ដងហើយបងប្អូនចាំថានេះបងប្អូនបានការចាប់រង្វាន់រហូតដល់6សន្លឹក6000ហ្នឹងបានមកខនដេជែន6ផ្អប់ហើយថែមទៅលើនឹងទៀតទាំងអស់ហ្នឹង7ផ្អប់ហើយបានការចោះរំលាយ6540បាតហើយបងប្អូនបានការចាប់រង្វាន់6សន្លឹកទៀត
ឃើញទេបងប្អូនបាទចប់តែម្ដងបងប្អូនបានការចាប់រង្វាន់ហើយបានប្រម៉ូសិនបាទការបញ្ចុះតម្លៃឲ្យបានមក collection ថែមពីលើនឹងមួយទៀតឃើញទេបងប្អូនបាទចាក់រង្វាន់យើងគាត់បញ្ចុះតម្លៃឲ្យច្រើនមែនទេលើកនេះបងប្អូនណាបាទអះចាំមើលបន្តនេះបាទសាប៊ូអឺសាប៊ូលាងមុខបងប្អូនណាហ្នឹងហើយសាប៊ូលាងមុខបាទបកតិយើងទិញតម្លៃ500បាតបងប្អូនណាបាទអឺពីនឹង500បាតប៉ុន្តែយើងទិញនៅពេលនេះតម្លៃត្រឹមតែបាត450បាតទេវាចុះតម្លៃបាត់ទៅ50បាតបងប្អូនណាហើយមានបន្ទុកនៅក្នុងនេះដូចគ្នាដែរអញ្ចឹងយើងមើលបន្តហ្វូមលាងមុខបងប្អូនណាហ្វូមលាងមុខតម្លៃពេញបាត់580បាតទិញនៅពេលនេះត្រឹមតែ522បាតទេហើយបានការចាប់រង្វាន់ទៀតអានេះគឺជាការប្រម៉ូសិនទាំងអស់ដែលខ្ញុំជម្រាបជូនដល់បងប្អូនទាំងគ្នាបាទសម្រាប់ខែនេះបាទប្រម៉ូសិនច្រើនណាស់បងប្អូនបាទប្រម៉ូសិនច្រើនណាស់បងប្អូនបាទនឹងដូចខ្ញុំបញ្ជាក់ប្រាប់ចឹងបងប្អូនណាបាទគឺម្ចាស់ក្រុមហ៊ុនយើងគាត់ចាក់ឲ្យវាពេញប្រសិទ្ធភាពតែម្ដងបងប្អូនណាបាទអ្វីដែលសំខាន់នោះគឺយើងបានផលិតផលនៃការយកទៅប្រើហើយយើងបានការចាប់រង្វាន់ហើយយើងបានការបញ្ចុះតម្លៃខែទៀតណាអញ្ចឹងសម្រាប់ក្រុមហ៊ុនដែលគាត់ចូលមកថ្ងៃនេះជឿជាក់ថានេះវាជាឱកាសសម្រាប់បងប្អូនទាំងគ្នាបាទហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់បានផលិតផលប្រាក់ឬក៏ចង់ថតជាមួយ Mario អីលេងមកទេបាទឬក៏ចង់ធ្វើជាការជាមួយខ្ញុំណាអាចចូលរួមបានបាទត្រឹមតែ300បាតបងប្អូនខ្លាចជាម្ចាស់ទីខុនរហូតដល់37សាខាប្រទេសហើយបងប្អូនអាចធ្វើជីវកម្មបានគ្រប់ទីកន្លែងមិនថានៅទីណានៅកន្លែងណាឲ្យតែមានទូរស័ព្ទដៃមកត្រឹមបងប្អូនអាចចូលរួមជាការជាមួយខ្ញុំបានបងប្អូនណាបាទអញ្ចឹងមានអ្វីអាចតាក់ទងសួរខ្ញុំបានរីករាយនឹងការប្រឹក្សារីករាយនឹងបទពិសោធន៍ជួយបងប្អូននរគ្នាបាទអញ្ចឹងឯនេះបាទខ្ញុំបានបាទខ្ញុំកំផុងបាទសូមអរគុណសម្រាប់ការចូលមកទស្សនានៅក្នុងថ្ងៃនេះបងប្អូនបាទជួបគ្នាបាទអាទិត្យនេះផងដែរបងប្អូនណាបាទមុនចាប់នំបងប្អូនទៅមើលទិដ្ឋភាពពិសេសផ្សេងតិចអូផ្លេចប្រាប់បងប្អូនណានេះទឹកកោចេញថ្មីបងប្អូនបាទនេះទឹកកោចេញថ្មីបងប្អូនដែលចូលមកសាខាត្រូវវិញ្ញាណសាបងប្អូនណាខ្លួនក្អូបណាបងប្អូនបាទខ្លួនក្អូបណាចាំមើលខ្ញុំហិតអីមកបងប្អូនចាំស្រូបខ្លួនតាមខ្ញុំបងប្អូនអេអូក្អូបណាស់បងប្អូនបាទក្អូបណាស់បងប្អូនបាទនេះទឹកក្អូបបាទខ្ញុំអាចជួបបងប្អូនទេខ្ញុំជាមនុស្សម្នាក់ដែលជួយចិត្តសំលៀកបំពាក់ដៃក្អូបហើយស្អាតបាទណាស់មុនខ្ញុំចេញតាខ្ញុំតែងតែប៉ុណ្ណឹងហើយខោអាវបើសិនជាមានក្លិនខ្ញុំអត់ពាក់ទេបងប្អូនណាបាទមិនមែនថារើសទេយើងទៅធ្វើការបើសិនយើងថាយើងអត់ក្អូបបាត់ស្អាតអត់ជ្រះយើងទៅធ្វើមួយយើងក៏អត់ជឿជាក់លើខ្លួនឯងដែរហ្នឹងបងប្អូនបាទប៉ុន្តែខ្ញុំមកជួបនៅតំបន់សុខភាពមកណាធ្វើខ្ញុំមានការជឿជាក់ទៅលើខ្លួនឯងហើយប្រើទៅមិនចាំបាច់ភ័យខ្លាចថាអីមានក្លិនមិនល្អប្រឡាក់អីផ្សេងផ្សេងទេនេះបាទខ្ញុំជឿជាក់តែម្ដងហើយដល់ពេលនេះចេញមកថ្មីបងប្អូនណាបាទនេះក្អូបខ្លាំងបងប្អូនបាទត្រូវហ៊ានសាកបងប្អូនណាបាទចង់ដឹងត្រូវហ៊ានសាកតម្លៃសមរម្យមែនទេបងប្អូនណាបាទនឹងហើយទឹកក្អូបរបស់នេះគឺក្អូបខ្លាំងហើយមិនចាំបាច់ភ័យខ្លាចថាអីប្រើទៅវាមានលំនាំមានអីទេដូចថាផលិតផលរបស់យើងនេះគឺធ្វើមកគឺអត់ប៉ះពាល់ដល់សុខភាពសម្រាប់ភាពហ៊ុនរបស់យើងទេណាបងប្អូនណាបាទនេះណាគេចូលមកសាខាទឹកនេះត្រូវហ៊ានសាកណាអ្នកណាគេធ្លាប់ប្រើហើយជួយខមមិនមួយបានទេបងប្អូនក្អូបខ្លាំងណាស់ខ្ញុំជឿថាបងស្រីមានក៏ធ្លាប់ប្រើហើយថាក៏ធ្លាប់ទិញបងណាបងនឿនណោះបងនឿនក៏ធ្លាប់ប្រើមែនអត់ហ្នឹងហើយអញ្ចឹងក្អូបហ្នឹងបងប្អូនមកត្រូវហ៊ានសាកខ្ញុំសាកឲ្យក្អូបមែនទេបងប្អូនណាហ្នឹងហើយហើយក៏ប្រថាប់ចៃជាច្រើនទៀតដែលខ្ញុំមិនបានរៀបរាប់អស់គឺនេះបងប្អូនណាបាទ Mario បងប្អូនណាបង SOD ខ្ញុំប្រថាប់ចៃមួយទៀតព្រោះថាខ្ញុំពីមុនខ្ញុំធ្លាប់ធ្វើការយកអញ្ចឹងណាបងប្អូនណាសម្រាប់ក៏មិនសូវគ្រប់គ្រាន់តែខ្ញុំក៏បានជួបនឹង SOD តើក៏ពេលនេះបានប្រាហើយពេញចិត្តខ្លាំងមែនទេបងប្អូនណាក៏អាចទៅធ្វើដោយធ្វើឲ្យសម្រាប់យើងនេះស្អាតស្អាតជាងមុនហើយក៏គ្មានជាងវៃបងប្អូនណាហើយក៏ធ្វើឲ្យរូបសម្រាប់របស់យើងនេះគេថាមានអរណាជាងមុនច្រើនអញ្ចឹងនេះបងប្អូនបាទប្រាបងប្អូនណាហ្នឹងហើយធ្វើការបានចំណូលមកប្រហែលជា 100% បងប្អូនត្រូវហ៊ានបែងចែកពេលវេលាអត់បន្តត្រូវហ៊ានបែងចែកចំណូលនៃការងារប្រចាំបងប្អូននេះត្រឹម 20% ដើម្បីមើលថែសុខភាពខ្លួនឯងសុខភាពល្អធ្វើអ្វីក៏បានសិនដែរអញ្ចឹងបើសិនជាយើងមានសុខភាពល្អលុយក៏មិនសូវបានក្រុមគ្រួសារបងយើងក៏មានក្តីសុខបងប្អូនណាហ្នឹងហើយអញ្ចឹងក៏ផ្ញើបងប្អូនណាបាទប្រម៉ូសិនយើងម្ដងទៀតប្រម៉ូសិន SOD បងប្អូនណាបាទនេះពេញ 5,000 ទៅបានអាវសញ្ញា S Mario ទៅទៀតឃើញទេបងប្អូនបាទហ្នឹងហើយខែនេះមានម៉ូសិនច្រើនបាទហ្នឹងហើយអេនេះបងប្អូនណាប្រម៉ូសិនរបស់យើងឃើញទេបងប្អូនបាទច្រើនអញ្ចឹងមកជឿថាប្រម៉ូសិនយើងគឺច្រើនណាស់បងប្អូនបាទហ្នឹងហើយអ្វីដែលខ្ញុំចង់ណែនាំនៅថ្ងៃនេះគឺ
ប្រមូលសិនយើងនេះហើយព្រោះថាចောင်းបងប្អូនអស់គ្នានឹងខាតឱកាសនេះទៅឬក៏បណ្ដាលឱកាសពួកយើងនេះកន្លងផុតទៅណាបងប្អូនបានថ្ងៃអញ្ចឹងក៏រួមរងទាំងអស់គ្នាថ្ងៃមានអីក៏អាចប្រឹក្សាអាចទៅទៅខ្ញុំតបបានខ្ញុំរីករាយជានិច្ចបាទនឹងការប្រឹក្សាបងប្អូនទាំងអស់គ្នាបាទថ្ងៃមិនថាអាជីវកម្មឬក៏ទៅទៅជាមួយនឹងសុខភាពដែរថាពេលនេះខ្ញុំក៏អ្នកជាទីប្រឹក្សារឿងរ៉ាវសុខភាពផងដែរណាបងប្អូនបាទโอเคบ่าวๆอ่ะจังก็ไงนะอรคุณบ่าวๆนังไงสําหรับการโจมตุสนาเนาะบ่าจิรสู้บ่าวทรัสจิรสู้บ่าวโอเคจิรสู้ก็จิรเลี้ยวบ่าวนะนังไงจังสมญาบ่าวๆนะถ้าบ่าวๆโจมมือยนต์ลังจังนะหรือก็โจมมือถอยกลางจังก็ช่วยแชร์ให้ខ្ញុំផងนะบ่าวๆแม่ដើម្បីជាការលើកទឹកចិត្តណាលើកកម្លាំងចិត្តដល់រូបខ្ញុំតលដើម្បីឲ្យខ្ញុំនេះមានហេតុថា inspire នៃការដើរទៅមុខបន្តទៀតជួយឡានជាជាទាំងអស់គ្នាសូមឲ្យច្រើនទេសូមតែការស្វែងបន្តផ្ទាល់ឲ្យខ្ញុំឬក៏ like ចែករំលែកឲ្យខ្ញុំទៅបានខ្ញុំណាអូខេអញ្ចឹងណាក៏អរគុណបងប្អូនដែលបានចូលមកទស្សនាណាបងប្អូនបាទថ្ងៃនេះក៏យើងសប្បាយស្មាតរបស់គ្នាណាយើងចូលមកទិដ្ឋភាពបរិយាកាសរបស់គ្នាហើយក៏ជូនពរបាទឲ្យបងប្អូនរបស់គ្នាបាទមានសុខភាពល្អទំនុកពោដៅនៅក្នុងខែនេះរបស់គ្នាអញ្ចឹងណាក៏អរគុណបងប្អូនបាទអរគុណច្រើនបាទសូមជម្រាបលាបងប្អូនណាបាទអរគុណអរគុណ